កុំអស់រំលងវីដេអូនេះបើសិនជាអ្នកទាំងអស់គ្នាជាបេក្ខភាពធានប្រឡងបាក់ឌុបបើសិនជាចង់មានការស្ដាយក្រោយទេសូមស្ដាប់វីដេអូនេះឲ្យដល់ចប់ខ្ញុំជារីតាគឺជាអតីតសិស្សនិទេស A ឆ្នាំ2024តែ5ខែទៀតទេថ្ងៃប្រឡងបាក់ឌុបបានចូលមកដល់ហើយតើអូនទាំងអស់គ្នាបានទិញមេរៀនហើយនៅបើសិនជាអត់បានទិញទេតាំងប្អូនវិទ្យាសាស្ត្រក្តីតាំងប្អូនថ្នាក់សង្គមក្តីបងសូមលើកទៅចិត្តថាគួរតែចាប់ផ្ដើមទិញមេរៀនពីឥឡូវតទៅសពតែ5ខែរយៈពេលវាយូរគួរសមដែរយើងអាចទិញមេរៀនបានកុំឲ្យមានការស្ដាយក្រោយនៅពេលដែលលទ្ធផលចេញមកក្នុងអំឡុងពេលនេះមេរៀនក៏អត់ទាន់រៀនបានច្រើនដែរហើយក៏រៀនមិនទាន់បានចប់ដែរអញ្ចឹងអ្វីដែលអត់គួរមើលរំលងអ្វីដែលយើងអាចធ្វើបាននៅពេលនេះយើងគួរតែឆ្លៀតឱកាសធ្វើគឺទៅទិញសភៅបែបសំណេរតែសេចក្តីខ្មែរហ្នឹងយកមកអានឲ្យបានច្រើនដងយកមកអានវាតនេអានវាឬមួយកុំអាទិត្យយ៉ាងហោចណាស់ក៏អានឲ្យបានពីប្រធានពីសំណេរអីដែរការអានបែបហ្នឹងទៅវានឹងជួយឲ្យយើងហ្នឹងចេះរឿងបានច្រើនជាងមុនទៀតហើយចំពោះរឿងអក្សរសិល្ប៍អីមិនបាច់ទៅដើរអានរឿងមួយលំអិតអីទេព្រោះថាពេលវេលានេះគឺយើងអស់ពេលក្នុងការអានរឿងហើយគ្រាន់តែអានឧទាហរណ៍របស់គេនៅក្នុងសំណេរទាំងអស់ហ្នឹងទៅអ្នកទាំងអស់គ្នានឹងចេះរឿងទាំងអស់ហ្នឹងហើយនេះគឺជា tip មួយដែលបងបានធ្វើផ្ទាល់សាកល្បងផ្ទាល់ហើយវា work ចំពោះខ្មែរគឺបាននិទេស A ខ្មែរកុំចង់ហក់ចំពោះសំណេរតែសេចក្តីអង់គ្លេសអីអ្នកទាំងអស់គ្នាអាចទៅរកទិញសភៅយកមកអានទុកឲ្យហើយបានបំតដល់ពេលប្រឡងទៅយើងមានគំនិតក្នុងការសរសេរសំណេរតែសេចក្តីបានដែរហើយចំពោះការធ្វើវិញ្ញាផ្សេងទៀតអូនអាចធ្វើនៅចុងឆ្នាំអាហ្នឹងដូចជា2ខែមុនបាក់ឌុបឬក៏1ខែមុនបាក់ឌុបតាមដែលគ្រូរបស់យើងគាត់រៀនចប់អញ្ចឹងណាចាំទៅធ្វើពេលចុងឆ្នាំទៅក៏មកធ្វើឥឡូវនេះប្រយ័ត្នវាយអត់មានមកធ្វើឥឡូវហ្នឹងណាទោះធ្វើឥឡូវហ្នឹងក៏ធ្វើមិនចេះទាំងអស់ដែរចាចង់និយាយអញ្ចឹងឥឡូវដែលអាចធ្វើបានហ្នឹងគឺទិញមេរៀនហើយនឹងអានសំណេរភាសាខ្មែរសំណេរភាសាបរទេសអីអញ្ចឹងទៅទិញមេរៀនណាដែលយើងមានស្រាប់បើសិនជាចង់ស្ដាយក្រោយអានេះក៏លើកតិចតួចទេក៏ប៉ុន្តែធ្វើឲ្យអូនជោគជ័យបើសិនជាអត់ធ្វើតាមបរាជ័យអីគឺអត់ដឹងទេខ្ញុំឲ្យចេញលទ្ធផលមកតាំងនាំគ្នាថាស្ដាយក្រោយចេញលទ្ធផលមកទោះជាបរាជ័យក៏អត់សុបាយចិត្តទោះជាជោគជ័យក៏អត់សុបាយចិត្តណាកុំឲ្យអញ្ចឹងឲ្យសោះអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងអរគុណអូនទាំងអស់គ្នាដែលបានតាមដានទស្សនាមកដល់ទីបញ្ចប់អរគុណបាយបាយ